បងថាសេមនាក់នេះហត់ហើយបងអើយស្នេហ៍នៅឡងបន្តទៀតអូនឈឺស្លាប់មិនខានប្រគ្រប់ត້ອງវើបោះរោគអត់តទួយកមិនបានក៏យ៉ាងតែងតែធ្វើឲ្យមនាក់នេះឆ្អិតចិត្តបងចង់ធ្វើអីទៀតបងបន្តធ្វើវាចុងតែអូនលែងស្មងជាមួយនឹងរੂដោយបងទៀតហើយតែបងធ្វើអ្វីក៏មិនដែលគិតដល់មនាក់នេះឡើយមានតែបណ្ដោយឲ្យបងធ្វើអីធ្វើទៅក្បត់ក៏បានក្បត់ក៏បានមិនក្បត់ក៏បានដែរណាបងព្រោះបេះដូងដែលស្នេហ៍បងគឺវាឈប់លែងនាំណាតាអូនចង់លែងមានអាយលែងចង់មានស្នេហាគៀបអាយក៏ពេលមានស្នេហាធ្វើឲ្យអូនខ្លាចក្បត់ក៏បានក្បត់ក៏បានមិនក្បត់ក៏បានដែរណាបងអូនឈប់ដឹងអូនឈប់ខ្វល់អូនឈប់គិតពីបងហើយថ្លៃបងលែងមានអាយចូលសង្ឃឹមជួបអ្នកថ្មីស្នេហ៍ភាំងក្តីដែលគេតទួយចរិតបងមកបងចង់ធ្វើអីទៀតបងបន្តធ្វើវាចុងតែអូនលែងស្មងជាមួយនឹងរੂដោយបងទៀតហើយពេលបងធ្វើអ្វីក៏មិនដែលគិតដល់មនាក់នេះឡើយមានតែបណ្ដោយឲ្យបងធ្វើអីធ្វើទៅក្បត់ក៏បានក្បត់ក៏បានមិនក្បត់ក៏បានដែរណាបងព្រោះបេះដូងដែលស្នេហ៍បងគឺវាឈប់លែងនាំណាតាអូនចង់លែងមានអាយលែងចង់មានស្នេហាគៀបអាយក៏ពេលមានស្នេហាធ្វើឲ្យអូនខ្លាចក្បត់ក៏បានក្បត់ក៏បានមិនក្បត់ក៏បានដែរណាបងអូនឈប់ដឹងអូនឈប់ខ្វល់អូនឈប់គិតពីបងហើយថ្លៃបងលែងមានអាយចូលសង្ឃឹមជួបអ្នកថ្មីស្នេហ៍ភាំងក្តីដែលគេតទួយចរិតបងមកក្បត់ក៏បានក្បត់ក៏បានមិនក្បត់ក៏បានដែរណាបងបេះដូងដែលស្នេហ៍បងគឺវាឈប់លែងនាំណាតាអូនចង់លែងមានអាយលែងចង់មានស្នេហាគៀបអាយក៏ពេលមានស្នេហាធ្វើឲ្យអូនខ្លាចក្បត់ក៏បានក្បត់ក៏បានមិនក្បត់ក៏បានដែរណាបងអូនឈប់ដឹងអូនឈប់ខ្វល់អូនឈប់គិតពីបងហើយថ្លៃបងលែងមានអាយចូលសង្ឃឹមជួបអ្នកថ្មីស្នេហ៍ភាំងក្តីដែលគេតទួយចរិតបងបង